150ដងដៃគូប្រកួតអត់ទាន់មកលោកលោកស្រីសូមស្វាគមន៍កីឡាករកែងឆេះជង្គង់ទឹកទឹកអត់មុខមានរហស្នាមហៅថាវ៉ាវវ៉ាវវ៉ាវដូច្នេះកីឡាករទាំងពីរថ្វាយបង្គំគ្រូភ្លេងសូមជូនប្រវត្តិសង្ខេបកីឡាករបង្គោលក្រហមទម្ងន់90គីឡូទាំងអាចប្រកួតបាន20ដងសន្លប់25ដងមិនដែលឈ្នះគូប្រកួតណាម្ដងឡើយកីឡាករនេះថ្វាយបង្គំគ្រូតាមរបៀបមន្តកាយអាចធ្វើដំណើរទន្សឹមហើយជាផ្ទះបដើកាយបដើឥឡូវនេះទៅកីឡាករមកដល់មុខអ្នកមានគុណហើយរីឯបង្គោលខៀវ5 10គីឡូទាំងអាចប្រកួតបាន155ដងឈ្នះទាំង155ដោយគូប្រកួតអត់មកថ្វាយបង្គំគ្រូតាមរបៀបឆ្កែនោមដាក់ចក្រីហាក់អ្នកមានគុណមួយមកនេះស្ដាប់អញឯងស្ដាប់អញអានេះដៃឯងបាច់ពាក់កង់ទេបាទហើយហាមម៉ាត់អានេះអានេះហាមម៉ាត់មកនេះវិញហើយអានេះហាមពុះកែងអានេះបាទដួលហាមថែមជន់កបានស្វាគមន៍នេះមួយសិនហ៊ីអាងាប់ហ៊ីហ៊ីអីគេហ៊ីលើកដៃឡើងលើឯងអាការេប៉ុណ្ណឹងឯងដាក់ដងបថៅមកវាយវាមែនដងបថៅវិញមែនទេអីគេចុះសិតខ្ញុំអត់ទាន់គោះនិយាយមកគាត់ធ្វើអត់អស់ហ្នឹងណាអូប៉ះញឹកនេះដូចសិតអញដែរគូទី1ទឹកទី1បុកសលប់កូនតាក់ខ្លាទៀតណាគោលសក1ហេហេហេ1 2 3 4 5 6 7 8វាយបានទៀតអត់បានអានេះបានដើធ្វើដៃបុកអើបុកអឺសុបអេយីអឺអេយីឡៃអារាប់អានេះអានេះសឡប់ម៉ាម៉ាអានេះអាអូយ1អូ2 3 4 5 1 7 8 9 10អេតេបង្គោលអាយ៉ាបង្គោលក្រហមរេមូស្តូរយោផ្ដួលកីឡាករវេវឲ្យសន្លប់ក្នុងទឹកទី1ក្រេបាទគេគន់ទៅឲ្យឯងសាក់លបងតាម៉េចក៏ឯងវាយឲ្យវេវដល់ថ្នាក់សន្លប់មើលមនុស្សគុំគួនគេតាំងពីពេលណាអញ្ចឹងឯងចោលម៉ែអត់ដឹងកីឡាករឯងកីឡាករវាយ៉ាងម៉េចកីឡាករបើយើងមិនវាយវាវាវាយយើងងប់ប៉ុន្តែនោះវាជារឿងកីឡាករតែនេះគ្នាឯងគេឲ្យសាក់គ្រាន់តែដឹងថាអ្នកណាចេះឬក៏អត់តាម៉េចក៏វាយដល់សន្លប់ម្លឹងម្លឹងឥឡូវចេះទៅកតែឡងឲ្យតរនេះបលៃរកអីយកមកស្អំអៃលីអ வை ទៅ
Nhóm vay à lê à vay sẽ lá bao nhóm ly tiền hai cho nên à kế bao mình ai ly tư nắng hả ai cho ba bà cam lan mê à cái đấy mấy con mới tầm lát sai coi chỉ muốn ăn được đấy đăng chân nhóm mắt vay nè ý cái đấy ai có đòi thân nặng nắng lướt tới nè hả ông ấy can là bà hư nè ý cái đấy nên nên mà thả ở dương đòi mà lắm phong ấy ôm mày Cà rè ơi, cà rè mày cỏ trắng, mày cỏ trắng. Bắt đầu tháo từ lớp à, quay mày từ cây nhảy mà lắm mình ngoa bay mà nước bông còn sập hông. Ai cho bờ mình thèm biết đâu việc đăng luôn bay ngầm ngoa. Lộc ơi, hãy cho đăng luôn say kia tiệt rồi bay say kia biết bao mình sập hay năng. Từ lớp bia. Đăng trắng cho lót thử à, ngoa bơ à. Cà rè, khi ai sao này dây mơ tầm nước đập tay. ว้าตายลูกเอ้ยตําขมายมาตําช่วยพ่อเอาไปงัวไปตายงัวอําไม่ได้จังอะไรเอ้ยให้ตําเตียนเอาอําช่วยเตียนหวังปัดให้มันก็มันช่วยช่วยเตียนเฮ้ยต้องลังเอ้ยช่วยช่วยไม่มาหรอกเอ้ยไอ้อย่าไว้เตียนรู้ไหนอ่ะจังเอ้ยบังเร่งอ๋อตะเลิกมาไว้เอ้ยอะกระเรอะกระเรทําทําละลูกเอ้ยอ๋อๆสายตะสายตะ Hà lược ở xuống. Mày nhảy một cái đấy. Mày ta hai, mày ta nè nà. Lên nè nà kê ta hai. Nè nà xài nà một cái. À bây vớ, chạy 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 anh phong. Ngọc anh hai. ណែស្រីចាឃើញថាអ្នកបំរើនៅក្នុងផ្ទះរបស់ស្រីនេះគួរឲ្យស្រឡាញ់ខ្លាំងណាស់ចាលោកហើយសត្វសឹងតែមានផ្លៃដៃខាងបង្កែទាំងអស់ខ្ញុំមិនទាន់បានស្គាល់ថាលោកមានអ្នកទួនាទីជាអ្វីទេណាទួនាទីរបស់ខ្ញុំគឺជាមហាផលចាំបានឲ្យថាលោកជាមហាផលិកហ៎លោកកថាលាត្រឡប់ទៅវិញហើយមែនទេខ្ញុំកថាលាត្រឡប់ទៅវិញហើយមែនទេចាំខ្ញុំសូមផ្ញើកូនខ្ញុំជាមួយលោកផងណាសូមអរគុណលោកស្រីចា จะดับบำราบารมีลูกชายเลยจ้าจ้าปัจจัยสะอาดไหมจ้าจ้าเจอจ้าลูกลูกชายจ้าไปนี่ชมเลียสันเฮ้ยจ้า มันบักปรุยบารมปีมีนนทีอย่างนาอย่างนาตกกนนโดยจะกอระบอกลูกพองจังนามันไอ้ตีខ្ញុំនឹងទុកមីនុនដូចជាកូនបង្ការរបស់ខ្ញុំដែរអើទុកដូចជាកូនបង្ការដែរប៉ុន្មានហើយដឹងស្អីទីលោកគេដឹងនិយាយស្ដីអីចឹងហ៎អរគុណណាជុំគ្នាថ្ងៃក្រោយណាមិនអីទេចាបញ្ចឹងខ្ញុំលីហើយណាចាអញ្ជើញពេលដែលខ្ញុំធ្វើសឹកសង្គ្រាមជាប់ ខ្ញុំនឹងមកទីនេះទៀតចាតែមុននឹងលោកចាញ់ទៅណាឲ្យដំណឹងខ្ញុំផងចឹងហ៎មកអីទេចាអញ្ជើញខ្ញុំលីហើយណាអើចាចាអញ្ជើញខ្ញុំលីហើយណាចាអញ្ជើញចាខ្ញុំលីហើយណា จ้าเนี่ยไหมจ้าลูกชายนี่ก็เตะลองกระเรียบจำจังดำเนินเป็นตีจ้าจังให้ลูกชายหาเตะลองเอาจุกจำสันนะจ้าตีบังพอดก็นอนไปไปขยมตั้งแต่จะล้างเตะนะลูกชายขยมมาลองน้ำมงลองน้ำให้ลูกชายเตะลองบาดมาเรียบจำลมดับ สำหรับเนี่ยปรอจังดำนาខ្ញុំក៏នៅបានជួនឯអ៊ំខ្ញុំអត់បានទៅទេខ្ញុំយល់ហើយទឹកក្តៅទឹកត្រជាក់ប្រាប់បាទអ្វីនឹងក្រេអោយបាក់មើលថ្ងៃដែលប្រយបានល្អឬទេបាទខ្ញុំធ្វើតាមគ្រប់ពេលវេលាអ៊ំទៅចោះបាទលឺហើយនៅទៅទៅអ៊ំ
ជូនចាំបងឡងអ៊ំបែបស្ដាយណោះមកស្ដាយកូនប្រុសគាត់ចឹងហីកុំភ្លេចណាទេឡងណាបាទយើងក៏ចង់ដឹងចឹងម៉េចលោកស្រីឲ្យនាងមីទៅជៀបដើម្បីបបែងដានពួកគេមិនឲ្យស្គាល់ផ្ទះរបស់យើងទេហើយចុះហេតុអីកូនម៉ែក៏ដូចគ្នាម៉ែចង់សួរចន្ទនីចន្ទនាអ្នកណាផ្ដើមនិយាយអាមាននិយាយស្ដីឲ្យពួកគេបានដឹងបានចូលមកដល់ទីនេះទេអាខ្ញុំមិនដឹងផងឯងមិនដឹងទេចុះឯងវិញឲ្យតែយាមកាមបានទៅដំណើរអីចាស់តាលោកស្រីយ៉ាងម៉េចពេលខ្ញុំទៅដល់សួនច្បារមកមានលោកស្រីណាខ្ញុំឃើញមានរំដួលនោះតែជាកូនមិននោះលោកស្រីណាវានាំក្រុមកងទ័ពពីកាមមកដល់សួនច្បារមកមានលោកស្រីតែម្ដងណានេះបានន័យថានាងរំដួលចេះបង្ហាញផ្លូវមែនទេចាស់លោកស្រីល្អប៉ុន្តែយើងមានរឿងមួយគួរនិយាយកូននោះទៅបាត់ហើយចុះគួរនិយាយរឿងស្រីអូយសួរច្របាំងនិយាយសិនចាំបានចាំកូនច្រើនអំស្រីយ៉ាងម៉េចនេះអំនិយាយរឿងអីហ្នឹងអំកំពុងតែនិយាយពីរឿងបងនុនរបស់កូនហ្នឹងណាបងមិនរត់គាត់យ៉ាងម៉េចទៅអំគេបានស្ម័គ្រចិត្តចូលធ្វើជាកងទ័ពរាជការហើយប្រធោហេតុអីក៏នៅសក់សក់បងមនុនស្ម័គ្រចិត្តធ្វើជាកងទ័ពរាជការទៅវិញអំគឺមកពីនាងរំដួលគេជាអ្នកបង្ហាញផ្លូវបើមិនអញ្ចឹងទេកងទ័ពរាជការក៏មិនបានដឹងថាផ្ទះរបស់យើងនេះមានកូននុនដែរបើអញ្ចឹងថ្ងៃនេះយើងចង់នាំអ្នកទាំងអស់គ្នាទៅជំរះបាជីជាមួយនឹងស្រីចង្រៃម្នាក់នោះចាស់ចន្ទនីចន្ទនាចូលទៅជាមួយម៉ែទេចាអ្នកម៉ែអ្នកម៉ែកូនទៅដែរចាចំណែកខ្ញុំក៏សុំទៅដែរដែរអ៊ំបាទព្រោះអីខ្ញុំចង់ដឹងណាថានាងរំដួលនោះវាមានរឿងអ្វីពាក់ព័ន្ធជាមួយគ្រូដឹងរបស់ខ្ញុំល្អតែអ៊ំម៉ាយ៉ាងម៉េចខ្ញុំមានរឿងចង់ប្រាប់អ៊ំតាមត្រង់មួយរយៈនេះពុកម៉ែខ្ញុំក៏ទៅចំនួនច្រើនខែណាស់អញ្ចឹងពុកម៉ែក៏ផ្ដាំថាឲ្យខ្ញុំនៅជាមួយអ៊ំមួយរយៈសិនតែយ៉ាងម៉េចដែរអ៊ំអេចាំចាំអីទៀតអនាគតជាកូនប្រសាររបស់អ៊ំហើយមិនបាច់ហៅអ៊ំទេកូនហៅថាអ្នកម៉ែតែម្ដងទៅចាំអរគុណបានបងស្រីមកនៅទីនេះហើយរកតែឡងចាំឲ្យអ្នកបំរើរៀបចំសម្ភារបំពាក់ប៉ុន្តែថ្ងៃនេះម៉ែត្រូវតែនាំពួកឯងទៅជំរះបញ្ជីជាមួយគ្រូសាស្ត្រនោះឲ្យដឹងដែរមកទៅជាស្រីមកអ៊ំទៀតអស់យើងមកចាប់ទេមានអាណានៅដែរទេខ្ញុំចង់ជួបចាំជម្រាបសួរលោកស្រីជម្រាបសួរអ្នកនាងលោកស្រីអញ្ជើញអង្គុយក្នុងផ្ទះសិនទៅខ្ញុំលើកទឹកមកជូនអត់ទេសុំទោសលោកស្រីតែធ្វើឲ្យលោកស្រីពិបាកសម្រាប់ខែនេះខ្ញុំអត់មានលុយចូលទៅបង្ការប្រាក់ឲ្យលោកស្រីទេសូមលោកស្រីមេត្តាផងយើងមកពេលនេះយើងមិនបានមកនិយាយពីរឿងលុយទេបងលោកស្រីម្ចាស់មិនមកនិយាយពីរឿងលុយតែលោកស្រីជួយមកមានកាយទៅលោកស្រីនៅចុងក្បាលគ្នាល្អណាស់ណាបើអញ្ចឹងល្អហើយយើងនឹងប្រាប់យើងមកនិយាយរឿងឯងទាំងពីរនេះធ្វើជាឪពុកម្ដាយគេចាំបាច់ទៅបានជាមិនដឹងពីនិស័យរបស់កូនឲ្យកូនទៅជីកដំឡូងតែកូនមិនបានទៅជីកដំឡូងទេទៅស្កាត់ជួបប្រុសឈ្មោះនៅកណ្ដាលព្រៃកូនម៉ែមិនប៉ិនទេតែវាជាកាប៉ិតលោកស្រីលោកស្រីយល់ច្រឡំហើយណានេះយើងសក់ក្បាលពីពោះហើយណាមុននឹងយើងនិយាយដល់តែមានភ័ស្តុតាងបើសិនជានាងមិនជឿទេសួរនាងម៉ៃចុះព្រោះនាងម៉ៃជាអ្នកបានឃើញដល់ផ្ទះនេះនិយាយទៅនាងម៉ៃពេលឯងស្វាងពីស្វាងពេលណាចេះស្រីម្ដៅកូនស្រីខាងផងកុំឲ្យកូនស្រីឯងនេះតើអ្នកប្រុសតាមព្រៃតាមខ្សែបែបនេះវានាំខូចឈ្មោះស្អីគេទៅទៀតណាឮទេកុំរវល់តែចាស់ត្រាននោះមានសមត្ថភាពបង្កើតកូនមានរូបស្អាតប៉ុណ្ណឹងដែរតើបង្រៀនកូនឲ្យដើរលក់ខ្លួនតាមព្រៃផ្សេងនោះមិនក៏មិនបង្រៀនកូនស្អីកមុំហ្នឹងឲ្យសុំលុយគេខ្លះមកដើម្បីទិញកោឬក៏យកសងអំណុលគេឬមួយក៏ចង់មុតទៅស្ពីអំណុលគេទៅជាមួយថាបានហាត់នាងម៉ែបងស្រីឲ្យគ្នាទៅបរិញ្ញាបត្រកូនយ៉ាងម៉េចបើខ្លួនឯងវាល្ងឹតល្ងងដូចគ្នាដូច្នេះហើយមានតែវិធីតាក់ប្រុសនេះឯងទើបធ្វើឲ្យគ្រូសាស្ត្រមានបាននោះអីមែនហើយគ្នាអើយគ្នាជាអ្នកក្រដល់អញ្ចឹងណាគ្នាទៅតោងអ្នកមានណោះឲ្យវាបានស៊ីនឹងគេមែនហើយអ្នកនាងធម្មតាมันប្រឹងតោងអ្នកមានស៊ីយ៉ាងម៉េចបើក្រលហាមអញ្ចឹងនោះបើมันសម្បត្តិតោងអ្នកមានទេប្រកាសជាដាច់ពោះងាប់ហ្នឹងមែនណានឹងធំអើយនេះកូនរបស់ឯងទេណាបើកូនយើងវិញហ៊ានធ្វើថាប់ទៀតបែបនេះយើងវាយឲ្យងាប់នៅកន្លែងតែម្ដង
con ở tê ở tê mong rất là con con cái con đó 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 ไอ้กบตะเนี่ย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 
ตาก็จ๊ะอารมณ์ปวดนี่นะគេវាយតែក្បួនក្មេងជុំទៀលុយទេតែបើសណ្ដានមនុស្សពេញកំងចេះតាក់ប្រុសអញ្ចឹងណាគេយកដបងធំធំបើល្ងងទៀតយើងជួយប្រាប់ឈួតពេកវាយអញ្ចឹងឈឺហើយនាងមែនណាបើលោកព្រៃចង់ដឹងថាពេលខ្ញុំវាយកូនរបស់ខ្ញុំកូនខ្ញុំឈឺឬក៏អត់លោកព្រៃក៏បានអ្នកណាក៏បានចូលខ្លួនមកអីកូនកូនរត់អូយងាប់ហើយងាប់ហើយកូនកូនទៀតណាបាទហើយបងបាទបើបងវាយកូនបងឯងវាយខ្ញុំមិនស្លាប់ទាំងមកតាមឯងកាមលែងកូនកាមឯងកាមលែងអត់រលកាបងមនុស្សគាត់បែកពីម៉ែ
ែតបលោកមហាថ្លឹងនិងលោកមេកងហើយគាត់ក៏បងខ្ញុំឲ្យជូនទៅរកបងមនុនរឿងតែប៉ុណ្្នឹងទេពុកហេតុអីក៏លោកសន្ធីនេះគាត់និយាយអញ្ចឹងទៅវិញពុកជឿកូនចោះយើងជឿឯងហើយរឿងនឹងអញ្ចឹងទេណាបងសន្ធីនេះគាត់មិនចង់ឲ្យអ្នកប្រុសមនុនចូលបម្រើក្នុងជួរកងទ័ពទេឯងដឹងទេប្តីរបស់គាត់ស្លាប់ព្រោះប្តីរបស់គាត់កាលដើមឡើយក៏គឺជាទ័ពម្នាក់បម្រើរាជការដែរអូចៃរឿងគ្រប់យ៉ាងដែលគេមកប្រមាថមើលងាយឯងហើយនឹងកូនដោយសារតែខ្ញុំដើរផឹកខ្ញុំមិនបានគិតឯងបោះបង់ឯងតែអ្នកដតីគេមកប្រមាថងាយឯងដូច្នេះចាប់ពីថ្ងៃតទៅខ្ញុំសូមសន្យាជាមួយនឹងឯងថាខ្ញុំនឹងលះបង់ឲ្យអស់ខ្ញុំឈប់ដើរផឹកទៀតហើយណាបងតែបងនិយាយបងនិយាយថាបងនេះបងឈប់ដើរផឹកស៊ីអញ្ចឹងខ្ញុំនិយាយគឺជាការពិតអូយលោកអើយលោកក្រុមតូនកូនអរគុណក្រុមលោកបងអាបងពិតដោយសម្ដីបងនិយាយពិតមែនតែម្ដាយទាំងឪពុកទាំងកូនប្រឹងរកសងគេឲ្យរួចគេលែងបាក់ងាយយើងឲ្យបងរកប្រាក់សងលោកសុធីនេះរួចក្នុងពេលឆាប់ឆាប់នេះចឹងហ៎បងថ្ងៃនេះឯងនៅផ្ទះចុះរឿងទៅជីកដំឡូងទុកឲ្យខ្ញុំនិងកូនទៅចុះណាខ្ញុំទៅជាមួយពុកណាម៉ែអរគុណណាស់ប្តីសម្លាញ់កូនណែចាំម៉ែជួយរៀបចំឲ្យកូនណែអរគុណណាស់ចាបងមកកូនមករៀបចំមកកូនណែទូប្រាប់បង្គំសូមក្រាកថ្លៃបង្គំព្រះច្បតល្អណាស់មេនុនចូលក្រាកឡើងមកចឹងហ្នឹងអស់ប្រគុណណាស់ក្រាបទូព្រះច្បតយ៉ាងម៉េចទូប្រាប់បង្គំមានឆ្ងល់នៅក្នុងចិត្តណាស់ក្រាបទូព្រះច្បតគឺជាតកូនអង្គព្រះមហាក្សត្រចុះហេតុអ្វីបានជាព្រះច្បតថ្លែងប្រកាយថាត្រង់ជាលោកមានកងបែបនេះទៅវិញទៅក្រាបទូមិនខុសទេមេនុនចូលស្ដាប់ខ្ញុំឲ្យច្បាស់ណាខ្ញុំពិតជាអង្គមហាក្សត្រពិតមែនប៉ុន្តែបើស្នើជាត្រង់គ្រឿងធ្វើដំណើរចាក់ចេញអំពីព្រះបរមរាជវាំងអស់អាណាប្រជានរាប្រកាសជាមានការភ្ញាក់ផ្អើលព្រោះខ្ញុំគឺជាអង្គមហាក្សត្រតែខ្ញុំថ្លែងខ្លួនធ្វើជាត្រឹមមេកងនេះដើម្បីកុំឲ្យធ្វើដំណើរទៅណាមកណាគេមានការភ្ញាក់ផ្អើលចំពោះខ្ញុំណាលោកព្រះរាជបុត្រទ្រង់ព្រះតម្រិះចាស់ដូច្នេះជាការល្អប្រពៃណាហើយក៏ជាផលសំណាងរបស់ទូព្រះបង្គំដែរតែព្រះរាជបុត្រថ្លែងប្រកាសតាមឋានៈលោកមេកងចូលទៅដល់ផ្ទះរបស់ទូព្រះបង្គំដែលបណ្ដាលឲ្យទូព្រះបង្គំមានអ្នកជាមួយនឹងម្ដាយស្ម័គ្រចិត្តចូលបម្រើក្នុងជួរកងទ័ពទូព្រះបង្គំនឹងសូមផ្ដាច់ញាណនៅចំពោះព្រះភ័ក្ត្រព្រះរាជបុត្រដើម្បីបូជាអាយុជីវិតរបស់ទូព្រះបង្គំដើម្បីទឹកដីនៃព្រះនគរហើយក្រាបទូលល្អណាស់មេនុនតែលោកក៏ត្រូវស្ដាប់ចំឲ្យច្បាស់ដែរនៅចំពោះមុខយើងទាំងពីរអ្នកមេនុនអាចនិយាយរវាងយើងគឺជាស្ដេចរវាងលោកគឺជាមនុស្សដែលមានឋានៈធម្មតាតែចំពោះនៅមុខអាណាប្រជារាស្ត្រទាំងឡាយលោកនិយាយគឺជាលក្ខណៈធម្មតាធម្មតាមេកងហើយនឹងមនុស្សដូចជាយើងធម្មតាអញ្ចឹងទៅចុះណាលោកណាទូប្រះបង្គំយល់ហើយក្រាបទូលអាមេនុនប្រកាសណាថ្លៃសារពួកយើងទាំងពីរនាក់មានថ្ងៃនេះឲ្យយើងជួបគ្នានៅក្នុងពេលនេះក៏ដោយសារមនុស្សម្នាក់ដែរណាមេនុនដោយសារមនុស្សម្នាក់មែនហើយតើជាណាទៅក្រាបទូលគឺរំដួលណាមេនុនអូរំដួលទេមែនហើយអថ្ងៃដំបូងដែលខ្ញុំបានជួបនាងនាងបានណែនាំឲ្យខ្ញុំទៅរកលោកនោះគឺដោយសារនាងដូច្នោះហើយខ្ញុំចង់ទៅថ្លែងនូវអំណរអគុណសម្រាប់នាងទឹកប្រទេសរបស់ព្រះច្បុតដ៏ជ្រះថ្លាចាំដូចជាការល្អប្រសើរណាមិនបីទេបើព្រះច្បុតចង់យើងទៅទូព្រះបង្គំនិងយើងព្រះច្បុតទៅក្រាបទូលបានសេចក្តីថាលោកស្គាល់របស់ទូប្រាប់បង្គំស្គាល់ច្បាស់ណាស់ក្រាបទូលបើអញ្ចឹងល្អណាស់ខ្ញុំព្រះច្បុតជាអូពុកប្រពន្ធថ្ងៃខុសហើយពុកហត់ទេពុកពុកមិនហត់ទេកូនខ្ញុំអាណិតពុកណាស់ពុកមិនដែលហត់អញ្ចឹងទេឃើញឯងសប្បាយចិត្តបែបនេះទោះបីជានឿយហត់យ៉ាងណាក៏ពុកមិនស្ដាយដែរមែនទេពុកហើយនិយាយអញ្ចឹងដំណោរបស់យើងពេញកញ្ជើហើយនៅពេញកញ្ជើហើយមើមធំធំទៀតផងអត់បើអញ្ចឹងយើងទាំងពីរនេះឪពុកកូននឹងនាំគ្នាធ្វើដំណើរទៅផ្សារយើងទៅលក់តែម្ដងទៅកូនអពុកឯងយ៉ាងម៉េចខ្ញុំចង់យកដំឡូងដែលពុកជីកបានហ្នឹងទៅបង្អួតម៉ែសិនកម្លាំងរបស់ពុកជីកបានដំឡូងល្អល្អណាស់ខ្ញុំចង់ឲ្យម៉ែបានឃើញយកទៅឲ្យម៉ែអេឈប់តែដំឡូងចាមុនយកដំឡូងទៅឲ្យម៉ែពុកមានរឿងសំខាន់មួយចង់និយាយជាមួយឯងណារឿងអីទៅពុកអូឬក៏រឿងថ្ងៃមុនពុកនៅមិនទាន់ជឿខ្ញុំទេអេកូនចង្គួតទេអារឿងពីថ្ងៃមុនពុកបានមកភ្លេចវាចោលបាត់ទៅហើយក៏ប៉ុន្តែរឿងនេះវាសំខាន់ណាស់សម្រាប់ក្រុមគ្រួសាររបស់យើងណាតើរឿងអីទៅពុកព្រំដូនចាតើឯងចង់ឲ្យពុកឈប់ដើរផឹកហើយនៅមើលថែរក្សាឯងហើយនឹងម៉ែរបស់ឯងរាល់ថ្ងៃដែរទេកូន
ខ្ញុំចង់ណាស់មកបើបងឈប់ហោកស្រាមែនទោះបីជាគ្រួសារយើងក្រតែក៏ខ្ញុំមិនពិបាកចិត្តដូចបងស្វាងស្រាដែរបងប្រកាសជាធ្វើបានបងធ្វើបានមែនទេខ្ញុំអរណាស់មកលុះត្រាតែឯងព្រមឆ្លើយនឹងសំណួររបស់ពុកមួយសិនសំណួរបើសិនជាឯងឆ្លើយរួចណាទោះបីជាឲ្យពុកធ្វើអ្វីក៏ដោយក៏ពុកព្រមដែរមែនទេពុកនេះគឺជាការពិតណាស់ពុកសន្យាជាមួយខ្ញុំទេពុកសន្យាជាមួយឯងអញ្ចឹងពុកសូមខ្ញុំមកឲ្យតែពុកឈប់ហោកស្រាពុកសូមខ្ញុំម្ចាស់ខ្ញុំត្រៀមខ្លួនឆ្លើយហើយរំដួលចាឯងឯងទទួលពុកធ្វើចាប់ដៃរបស់ឯងទៅអើពុកខ្លាញ់ឯងណាពុកពុកស្បងហើយអត់ទេពុកស្បងហើយតាំងពីព្រឹកដល់ថ្ងៃនេះសូមបែកតែមកកែពណ៌មិនតន់ចូលពួករបស់ពុកដែរពុកបើពុកមិនស្បងមិនក៏ពុកនិយាយពាក្យណាពុកខ្លាញ់ឯងតែខ្ញុំជាកូនពុកណាមកបានឯងទៅផ្សេងតិចពុកខ្លាញ់ខ្ញុំជួយមកអាមនុស្សចំទៀតចុះហេតុអីបានជាឯងចាប់មនុស្សស្រីទាំងកណ្ដាលថ្ងៃត្រង់បែបនេះទៅវិញអត់គាត់ទៅចុះ
tiệt tê pro ai niêng khu tại kết chà rana ai đal tơ tha ba kê chắt tục niêng thưa chi con របស់ kê na kê mần prật nô âm phư khô khơ tơ lơ niêng bẹp nô tê đơ chnơ hai niêng trơ tơ cắt chắt na rục đuôn hết ai cơ bực khim thưa chăng hết ai cơ rương bẹp năng thlạ bơ lơ khim khim khmơ na mơ hông đâm đuôn cho nó bắt cá tê, dương trâu đặt thua đầu nào đặt tam đầu đuôi, mèn hai bưởi tha mặt trâu, hay xoay nè lục, ai cất khay cả thả ban này, to, anh chẳng xong rồi bắt chiên.